បាទសម្រាប់ញ៉ាំក្រុមជំរាបសួរបងប្អូនបាទវិលត្រឡប់មកជួប admin ផ្សាយថ្មីម្ដងទៀតហើយជាមួយតម្រុយឆ្នោតយន្តប្រចាំថ្ងៃដែលតម្រុយឆ្នោតយន្តរបស់ admin ថ្ងៃផងដែរគឺត្រឹមថ្ងៃទី24ខែ8ឆ្នាំ2025មួយបងប្អូនណាបងប្អូនចឹងសុខទុក្ខយ៉ាងណាដែរបងប្អូនសម្រាប់ថ្ងៃទី23បងប្អូនថ្ងៃបងប្អូនខ្លះចូលផ្លេចជួយ comment ប្រាប់ admin អ្នកមួយផងបងប្អូនអ្នកបានតម្រុយរបស់ admin នៅផ្សងថ្ងៃទី23ផ្លេចជួយ comment ប្រាប់ admin អ្នកមួយផងណាថាបងប្អូនខ្លះគាត់បានយកទៅឆ្នៃបន្ថែមអញ្ចឹងណាគាត់យកទៅឡើងមួយលេខតម្លាក់មួយលេខអញ្ចឹងអាចនឹងចូលភាគរយច្រើនអញ្ចឹងណាសម្រាប់របស់ admin ហ្នឹងហើយហើយបងប្អូនខ្លះគាត់យកទៅផ្សងសំណាងម៉ោងផ្សេងគាត់ថាអាចនឹងផ្សងសំណាងម៉ោង10ម៉ោង9ម៉ោងអីហ្នឹងម៉ោង10ម៉ោងគិចអញ្ចឹងណាក៏ចូលដែរតែថាបងប្អូនខ្លះគាត់លេងចាំលេងម៉ោងឆោតយួនតែម្ដងអញ្ចឹងហើយ OK អញ្ចឹងមុនដល់100ថ្ងៃថ្មី admin សូមពឹងបងប្អូនទាំងអស់គ្នាណាសូមបងប្អូនទាំងអស់គ្នាជួយចុច subscribe ជួយ subscribe លើ channel របស់ admin ម្នាក់មួយផងដែលកំពុងឲ្យតម្រុយនេះហ្នឹងហើយហើយកុំភ្លេចដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីដល់ពេល admin ផុសវីដេអូអញ្ចឹងបងប្អូនអាចទទួលបានវីដេអូលឿនៗពី admin យកទៅផ្សងសំណាងអញ្ចឹងណាហ្នឹងហើយហើយតើថាតម្រុយរបស់ admin វាមិនថាច្បាស់100%ទេបងប្អូនអាចលេងតឡើងចុះអីចឹងណាតាមហ្នឹងទៅហ្នឹងហើយហើយមួយវិញទៀត admin លើនេះ admin មានក្រុម Telegram ថ្មីមួយបងប្អូនកុំភ្លេចជួយចុច join អ្នកមួយមក admin ដាក់ក្នុង comment ណាចុច join អ្នកមួយដើម្បីទទួលបានតម្រុយ admin ប្រចាំថ្ងៃរៀងរាល់ម៉ោងក្នុងឆ្នោតយួនសម្រាប់ម៉ោងព្រឹកម៉ោងថ្ងៃម៉ោងយប់អីចឹងគឺ admin មានទាំងអស់នៅក្នុងក្រុមហ្នឹងហើយបងប្អូនអាចតាមបានតម្រុយផងដែរក្នុងហ្នឹងអាចបងប្អូនអាចតាមបានតម្រុយឆ្នោតយួន admin ផុសសេរីបងប្អូនក្នុងហ្នឹងមានពីពេលព្រឹកដល់ម៉ោងយប់តែម្ដងមានទាំងឆ្នោតយួនដូចគ្នាចំពោះអាចចុចចុចម្នាក់មួយមកហើយអាចនិយាយលេងសើចអីមួយ admin បានអាចពិភាក្សាគ្នាតទៅតម្រុយបាននៅក្នុងក្រុម admin ហ្នឹង OK តោះយើងចូលកាន់តម្រុយរបស់យើងតែម្ដងទៅបងប្អូនកុំឲ្យខាត់ពេលចឹងសម្រាប់តម្រុយរបស់ admin ផងដែរថ្ងៃនេះទៅនៅថ្ងៃទី24បងប្អូនចឹង24ខែ8ឆ្នាំ2026តម្រុយរបស់ admin គឺមានលេខអូនិង2លេខនិងលេខធំបងប្អូនចឹងសម្រាប់លេខអូ admin មាន2ខ្ទង់និង2លេខមាន3ខ្ទង់និងលេខធំគឺ3លេខ admin ឲ្យ2ខ្ទង់បងប្អូន OK អញ្ចឹងសម្រាប់លេខមុនដំបូងមួយ admin គឺលេខលេខអូសបងប្អូនអញ្ចឹងលេខអូស admin នេះ admin ដាក់លេខលេខខ្សែគុតហើយនិងលេខខាគុតបងប្អូនអញ្ចឹងបងប្អូនអាចពិចារណាយកទៅលេខបានសម្រាប់2ខ្ទង់នេះបងប្អូនហើយសម្រាប់2លេខ2លេខ admin មានលេខ34លេខ97និងលេខ24បងប្អូនអញ្ចឹងអាចយកគុណបន្ថែមបានណាសម្រាប់2លេខហើយសម្រាប់លេខចុងក្រោយរបស់ admin គឺលេខធំឬក៏ថា3លេខហ្នឹងហើយមានមានលេខ278និង587បងប្អូនហ្នឹងឯងអញ្ចឹងអាចពិចារណាយកទៅលេខបានសម្រាប់2លេខនិងលេខធំបងប្អូនអាចគុណបន្ថែមបានណាហ្នឹងឯងគាត់ថាគុណបន្ថែមទៅវាអស់លុយរៀងច្រើនអញ្ចឹងណាអញ្ចឹងបងប្អូនអាចទីនេះទីទួចទៅ100 200បានហ្នឹងឯងបើសិនបងប្អូនអត់ចង់លេងគុណទេអាចលេងត្រែងក៏បានថាភាគរយចូលតិចអញ្ចឹងណាហ្នឹងស្រ័យបងប្អូនទេបងប្អូនស្រឡាញ់លេងដែរគុណលេខហ្នឹងទៅអត់ទៅស្រឡាញ់យើងត្រែងលេងណាយើងសប្បាយសប្បាយហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូ admin នេះផងដែរគឺយើងដល់ទីបញ្ចប់ហើយណាចាំជួបគ្នាថ្ងៃស្អែកបន្តទៀតថ្ងៃទី25ណាហ្នឹងហើយអញ្ចឹងជួបបងប្អូនទាំងអស់គ្នាចាក់ចូលគ្រប់គ្រប់គ្នាហេហេគ្រប់គ្រប់គ្នាពេលមានវិញជំរាបលាអរគុណច្រើនជំរាបលា bye bye.